បងប្រុសជួនតើនេះជាការពិតមែនទេលក្ខខណ្ឌទាំងនេះថែមទាំងអំណោយផលជាងគម្រោងពិតរបស់គ្រួសារឈិនយើងទៅទៀតខ្ញុំមិនអាចស្រមៃបានទេមែនទេកិច្ចព្រមព្រៀងត្រូវបានរៀបចំដោយស្វ័យប្រវត្តិរួចហើយអ្នកគ្រាន់តែត្រូវចុះហត្ថលេខាលើវាដើម្បីធ្វើឲ្យវាមានប្រសិទ្ធភាពបងប្រុសជួនខ្ញុំពិតជាដឹងគុណអ្នកណាស់ខ្ញុំគ្រាន់តែធ្វើតាមបំណងប្រាថ្នារបស់ឪពុកខ្ញុំដឹងថាអ្នកប្រកាសជាបាននិយាយពាក្យល្អជាច្រើនដើម្បីឲ្យឪពុករបស់អ្នកយល់ព្រមលើកនេះបើមិនដូច្នោះទេដោយសារលក្ខណៈសម្បត្តិរបស់គ្រួសារChenយើងនឹងមានសំណាងណាស់ក្នុងការទទួលបានគម្រោងមួយដែលមានតម្លៃរាប់សិបលានដុល្លារលើកនេះវាទាំងអស់គឺអរគុណអ្នកទេវាហាក់ដូចជាអ្នកជំនាញពិតជាមិនបានប្រាប់គាត់ទេប៉ុន្តែខ្ញុំមិនបាននិយាយថាវាជាការធ្វើរបស់ខ្ញុំទេអ្នកជាអ្នកដែលបានដាក់ឈ្មោះឲ្យខ្ញុំបងប្រុសជួនខ្ញុំពិតជាមិនដឹងពីរបៀបអរគុណអ្នកឲ្យបានគ្រប់គ្រាន់ទេអ្នកដឹងពីអ្វីដែលខ្ញុំចង់បានបងប្រុសឆាវចាំខ្ញុំផងគម្រោងជាមួយម៉ាក់និងប៉ាបានជោគជ័យមែនលីនរបស់យើងពិតជាស្ត្រីម្នាក់ដែលមានទេពកោសល្យពិសេសដែលស័ក្តិសមនឹងការហៅថាជាវីរបុរសនាងបានធានាគម្រោងតម្លៃរាប់ពាន់លានដុល្លារនេះដោយគ្រាន់តែធ្វើចលនាមួយប៉ុណ្ណោះលីនរបស់យើងពិតជាស្ត្រីដែលមានទេពកោសល្យបំផុតនៅហៃឆេងប្រាប់ខ្ញុំមកតើកូនស្រីរបស់អ្នកណាមានសមត្ថភាពបែបនេះនោះជាពេលវេលាដ៏រុងរឿងមួយសូម្បីតែពេលដែលបុរសចំណាស់នៅក្នុងគ្រួសារយើងក៏ដោយហាចូលប្រុងប្រយ័ត្ននិងប្រុងប្រយ័ត្នបើមិនដូច្នោះទេអ្នកនឹងតាក់ទាញបញ្ហាប៉ាអ្នកអាក្រក់ណាស់អ្នកបានឈ្នះគម្រោងជាច្រើនហើយជំនួសឲ្យការអបអរសាទរយើងអ្នកបែរជានិយាយមិនសមហេតុផលទៅវិញតើអ្នកដឹងអ្វីខ្លះតើអ្នកដឹងពីតម្លៃនៃគម្រោងទាំងនេះទេអ្នកគ្រាន់តែនិយាយមិនសមហេតុផលប៉ុណ្ណោះគូយានអ្នកបាននៅជាមួយយើងអស់រយៈពេល3ឆ្នាំមកហើយរយៈពេល3ឆ្នាំនេះខ្ញុំបានធ្វើតាមបំណងប្រាថ្នាចុងក្រោយរបស់លោកតាយ៉ាងតឹងរ៉ឹងដោយផ្ដល់អាហារនិងភេសជ្ជៈដល់លោកប៉ុន្តែយើងនៅតែមកពីរង្វង់ផ្សេងគ្នាទាំងស្រុងគម្លាតរវាងពួកយើងគឺធំពេកនិយាយដោយត្រង់ទៅអ្វីគ្រប់យ៉ាងនៅក្នុងគ្រួសារខ្ញុំកំពុងដំណើរការទៅយ៉ាងល្អឥតខ្ចោះនៅពេលនេះចំណុចអវិជ្ជមានតែមួយគត់គឺកូនស្រីរបស់ខ្ញុំបានរៀបការជាមួយមនុស្សអាក្រក់បែបនេះពេលខ្ញុំឃើញថាកូនស្រីឆ្លាតវៃមានសមត្ថភាពនិងស្រស់ស្អាតរបស់ខ្ញុំបានរៀបការជាមួយមនុស្សអាក្រក់បែបនេះខ្ញុំខឹងខ្លាំងណាស់ខ្ញុំមិនមែនជាមនុស្សអាក្រក់នោះទេខ្ញុំមិនមែនគ្មានប្រយោជន៍ទេខ្ញុំនៅទីនេះដើម្បីបំបែកភាពជាប់គាំងរបស់អ្នកគ្រប់គ្រាន់ហើយស៊ូយុនតើអ្នកអាចជប់និយាយអំពីរឿងមិនប្រាកដនិយមនិងគ្មានមូលដ្ឋានទាំងនេះបានទេតើអ្នកអាចមានភាពប្រាកដនិយមជាងនេះបានទេប្រសិនបើមិនមែនដោយសារខ្ញុំក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទេគ្រួសារChenរបស់អ្នកនឹងត្រូវបានបែងចែកនិងស៊ីដោយគ្រួសារធំនៅហៃឆេងជាយូរមកហើយដោយមិនបន្សល់ទុកសូម្បីតែឆ្អឹងអ្នកក៏នឹងស្លាប់ទៅហើយឥឡូវនេះហាអ្នកចង់មានន័យថាអ្នកជាសត្វស៊ូកលាដែលបានចុះមកផែនដីដើម្បីការពារយើងមែនទេមែនហើយអ្វីដែលអ្នកកំពុងនិយាយគឺថាអាជីវកម្មគ្រួសារChenរបស់យើងកាន់តែប្រសើរឡើងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែអ្នកញ៉ាំនិងផឹកគ្រប់ពេលវាពិតជាគួរឲ្យអស់សំណើចណាស់អ្នកមិនកំពុងព្យាយាមនិយាយថាគម្រោងចំនួន11ដែលខ្ញុំបានចុះហត្ថលេខានៅព្រឹកនេះក៏ត្រូវបានអ្នកនាំយកមកវិញដែរមែនទេមែនហើយគូយានខ្ញុំធ្លាប់គិតថាអ្នកគ្រាន់តែជាគ្រូបង្រៀនយ៉ាងហោចណាស់ក៏មិនមែនជាអ្នកជំនាញដែរតើពេលណាទើបអ្នកខ្លាយជាមនុស្សអាត្មានិយមឆ្មើងឆ្មៃនិងគិតតែពីខ្លួនឯងខ្លាំងម្ល៉េះទោះបីជាអ្នកគិតតែពីខ្លួនឯងក៏ដោយក៏វាមានដែនកំណត់ដែរមិនអីទេតើអ្នកគ្រាន់តែបញ្ឆោតខ្លួនឯងមែនទេគ្រួសារ Chen រកទ្រព្យសម្បត្តិបានដោយសារការខិតខំប្រឹងប្រែងរបស់ពួកគេតើអ្នកមិនអាចខ្មាស់អៀនទេតើមនុស្សម្នាក់ដែលគ្មានភាពខ្មាស់អៀនយ៉ាងនេះអាចអួតខ្លួនដោយមិនបានងើយភ្នែកមើលសោះសូម្បីតែមិនបានឡើងក្រហមក៏ដោយស្បែករបស់អ្នកច្បាស់ជាក្រាស់មិនគួរឲ្យជឿគម្រោងទាំង11ព្រឹកនេះច្បាស់ជាត្រូវបានប្រគល់ឲ្យក្រុមគ្រួសារយើងដោយបងប្រុសឈួនវាមិនមានអ្វីពាក់ព័ន្ធនឹងអ្នកតតែសោះក្រៅពីនេះតើអ្នកស្គាល់បងប្រុសឈួនដែរឬទេកុំប្រាប់ខ្ញុំថាអ្នកបានវាពីពូចាំងមែនទេមែនហើយអ្នកពិតជាកំពុងឆ្លៀតឱកាសពីស្ថានភាពនេះមែនតើអ្នកស្គាល់ពូចាំងទេគាត់ជាមេគ្រួសារធំមួយក្នុងចំណោមគ្រួសារធំទាំង4នៅហៃឆេងទោះបីជាជីតារបស់ខ្ញុំនៅរស់ក៏ដោយទុកឲ្យតែហ៊ូណានគាត់ពិបាកនិយាយជាមួយគាត់មិនដឹងថាអ្នកជានរណាទេខ្ញុំបានប្រាប់គាត់រឿងនេះកាលពី2ឆ្នាំមុនជាមួយនឹងថងក្រណាត់ភ្លេចវាទៅហេតុអ្វីបានជាយើងគូបន្ទាបខ្លួនទៅមនុស្សល្ងងម្នាក់នេះការស្ដាប់គាត់ធ្វើឲ្យខ្ញុំឈឺក្បាលអាក្រក់គ្រប់គ្រាន់ហើយប៉ុន្តែគាត់ក៏និយាយមិនសមហេតុផលនិងលេងសើចសប្បាយនៅផ្ទះយើងរាល់ថ្ងៃដែរគាត់មិនហ៊ាននិយាយច្រើនទេប៉ុន្តែគាត់នៅតែនិយាយថាភាពជោគជ័យរបស់គ្រួសារយើងសប្តាហ៍ថ្ងៃនេះគឺដោយសារតែគាត់ហាក់ដូចជាគ្រួសារChenរបស់យើងជំពាក់អ្វីមួយដល់គាត់ប៉ុន្តែមើលហាងឈួនក្មេងនោះពិតជាល្អណាស់លើកនេះការពិតដែលថាគាត់បានជួយអ្នកច្រើនណាស់ច្បាស់ជាមានន័យថាគាត់មានអារម្មណ៍ចំពោះអ្នកបានរស់នៅជាមួយគ្រួសារយើងអស់រយៈពេល3ឆ្នាំមកហើយបរិសុទ្ធចំណាស់បានបំពេញកាតព្វកិច្ចរបស់គាត់រួចហើយអ្នកទាំងពីរគួរតែលែងលះគ្នាឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគាត់បានចុះហត្ថលេខាលើឯកសារលែងលះភ្លាមវត្តគ្រួសារChenរបស់យើងមិនអាចទ្រាំទ្រនឹងមនុស្សដូចអ្នកបានទេដែលជាមនុស្សធំម្នាក់ដែលអាចគ្រប់គ្រងលោកប្រធានចាងបានអ្នកមានសមត្ថភាពពិសេសដូច្នេះអ្នកអាចទៅណាក៏បានដោយអួតអាងប៉ុន្តែវាមិនអាចទៅរួចទេនៅសល់មួយថ្ងៃទៀតហើយអ្នកនៅតែមិនទាន់មកដល់គោយាននៅឡើយមើលឲ្យច្បាស់នេះជាអ្វីដែលអ្នកបានសុំឲ្យជីតាប្រាប់ខ្ញុំឲ្យនៅក្បែរខ្ញុំដើម្បីសុវត្ថិភាពខ្ញុំបានធ្វើវាដើម្បីជាប្រយោជន៍ដល់ជីតាទោះបីជាខ្ញុំមានអារម្មណ៍ថាវាទ្រុឌទ្រោមក៏ដោយខ្ញុំមិនដែលចាក់ចេញពីអ្នកទេឥឡូវនេះខ្ញុំកំពុងប្រគល់សម្រាមរបស់អ្នកមកអ្នកវិញព្រឹកមិញដើមលុយរបស់ខ្ញុំល្អណាស់ហេតុអ្វីវាស្រាប់តែញាប់ទៅសំណាងអាក្រក់មែនសួស្ដីទំនិញដែលយើងបានផ្ញើទៅកុយត្រូវបានផុតទុកពួកគេនិយាយថាមានបញ្ហាជាមួយឯកសារតើរឿងនេះអាចទៅរួចដោយរបៀបណាខ្ញុំនឹងដោះស្រាយវាភ្លាមហេតុអ្វីបានជាការសម្លឹងរបស់អ្នកហាក់ដូចជាខុសគ្នាឥឡូវនេះ
ជោគវាសនារបស់គ្រួសារ Chen ស្ថិតនៅក្នុងការប្រណាំងប្រជែងដើម្បីទទួលបានសំណាងមួយភាគ3កុំស្វែងរកគ្រោះមហន្តរាយអីឈប់លេងល្បិចទៅវាគ្រាន់តែជារុក្ខជាតិដាំក្នុងផើងនិងរបស់របរមួយចំនួនកំពុងងាប់តើវាមានអ្វីពាក់ព័ន្ធជាមួយអ្នកប្រសិនបើមានអ្វីមួយខុសប្រក្រតីវាគ្រាន់តែជារឿងចៃដន្យឲ្យប៉ុណ្ណោះវាធ្វើឲ្យខ្ញុំភ័យខ្លាចខ្លាំងណាស់វាប្រហែលជាមីងហ្យេងស្រោចទឹករុក្ខជាតិច្រើនពេកពុកកលឹកឲ្យប្រញាប់ឡើងហើយចុះហត្ថលេខាខ្ញុំណែនាំអ្នកឲ្យរងចាំមួយថ្ងៃទៀតនៅសល់តែមួយថ្ងៃទៀតប៉ុណ្ណោះនៅថ្ងៃផុតកំណត់ខ្ញុំមិនចង់ឲ្យការខិតខំប្រឹងប្រែងរយៈពេល3ឆ្នាំរបស់ខ្ញុំខ្ជះខ្ជាយពេលវេលានោះទេដូច្នេះអ្នកគ្រាន់តែព្យាយាមពន្យាពេលរឿងល្បិចតូចទាំងនេះមិនធ្វើឲ្យខ្ញុំភ័យខ្លាចទេហើយបរិសុទ្ធចំណាស់ម្នាក់នេះដែលបង្ខំយើងឲ្យផ្លាស់ប្ដូរជីវិតរបស់យើងខ្ញុំចង់បោះចោលគាត់ជាយូរមកហើយសម្លៀកបំពាក់ដ៏ញ៉េញ៉ៃរបស់អ្នកមិនត្រូវនឹងរចនាប័ទ្មរបស់ខ្ញុំតតែសោះយកចិញ្ចៀនដែលខូចរបស់អ្នកហើយចេញពីទីនេះមានអ្វីខុសជាមួយវាមានរឿងអ្វីលីនបេះដូងខ្ញុំស្រាប់តែឈឺចាប់ខ្លាំងណាស់ហើយអ្វីបានជាអ្នកផ្គត់ផ្គង់រយៈពេលវែងរបស់យើងប្រកាសសរសៃធន